ស្ដេចហាជីហាសណាល់ប៊ុលគីយ៉ាមូអ៊ីសដិនវ៉ាឌូឡានៃប្រទេសប្រ៊ុណេប្រសូតនៅថ្ងៃទី15ខែកក្កដាឆ្នាំ1946នៅបិនដាសេរីបេកាវ៉ាន់និងជាប្រជាបុត្រច្បងរបស់ស្ដេចស៊ុលតានអូម៉ាអាលីសៃហ្វូដិនទី3និងម្ចាស់ក្សត្រីហិនគីរ៉ាន់អណាដាមីតព្រះអង្គម្ចាស់ទទួលការអប់រំជាឯកជនហើយក្រោយមកទើបទ្រង់ចូលសិក្សានៅវិទ្យាល័យនៅវិទ្យាស្ថាន Victoria នៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីនិងផ្ទេរទៅ Royal Military Academy Sandhurst នៅ Sandhurst ចក្រភពអង់គ្លេសដែលបានបញ្ចប់ការសិក្សានៅឆ្នាំ1967ក្រោយការដាក់រាជរបស់បិតាទ្រង់6ឆ្នាំ